បាទសូមអធិស្ឋានបងបងដែរសនំពោឲ្យ লাই ឲ្យ লাই ប្រហែលជា4 5នាក់ដែរបាទប៉ុន្តែសូមអធិស្ឋានអញ្ចឹងខ្ញុំ লাই បាន6ទេបាទជាតំណាងណាបាទបាសរបស់ថ្មីទាំងអស់បងបងមិនបាច់ចាំបារម្ភថាតទៅជាមួយនឹងបាសនឹងខ្លាចដាក់មកទឹកឲ្យឬក៏បាសចាស់ឲ្យទេបាទដូចសារបាស KP នេះបាទនេះអានេះ KP 15W150បាសនេះគឺជាបាសដែលទំចូលទេបាទទំចូលសិលស្រីថ្មីបាទដល់ពេលអញ្ចឹងវាអត់មានរបស់នៅសល់យូរទេបាទហើយទៅក៏មិនមាននៅក្នុងសូរ៉ូមគឺវាមានមុំមួយក្របដែរបាទមួយក្រំថ្មីរហូតបាទដូចស្អីបងបងណែគាត់មកទិញខ្លះគាត់តេះរបស់នៅក្នុងសូរ៉ូមត្រូវគឺគាត់យកហ្មងបាទគាត់ឲ្យហៅកេះដាក់គាត់ហ្មងបាទប៉ុន្តែសម្រាប់អ្នកដែលគាត់នៅតាមខេត្តណាបណ្ដាខេត្តអញ្ចឹងគាត់ត្រូវអត់បានមកទេអញ្ចឹងគាត់ជឿជាក់លើខាងខ្ញុំអញ្ចឹងខ្ញុំដាក់ថ្មីជូនអត់មានយករបស់តាំងដាក់ទៅទេបាទអូខេបាទអញ្ចឹងបងបងមកដល់ហាងបងបងស្រួលមែនទែនបាទនេះស្រឡាញ់ KP តេស KP បាទតេស KP បងបងយកទៅមកតេសម្ទឹមជាមួយនឹងអីក៏បានដែរបងបងចង់តេសជាមួយនឹងម្ទឹមជាមួយនឹង JBL ក៏បានដែរនេះបាទអូយអានេះគេគិតលើភាពពីរោះនៃពេលដែលយើងច្រៀងក្រៅខេណាបងបងបាទបាទអានេះ KP 15W150បាទមានអ្នកដូចជាមានអ្នកកំងច្រើនប៉ុន្តែសុំឡាយតែមួយនឹងទេបាទមានតែមួយនឹងទេបាទអូខេបាទនេះបាទថ្មីហ្មងនេះអឺណាប្រូមួយទៀតហ៎មកហៃនេះហៃកែនេះមួយនេះអានេះឡាយអានេះនេះ KP ដែរបងបងបាទថ្ងៃនេះចេញ KP ច្រើនណាស់ទាំងវិព្រឹកមក KP រហូតបាទ P+ គឺចេញដែរ P+ IN គឺចេញដែរនិយាយទៅចេះប៉ុន្តែថ្ងៃហ្នឹងអត់មានចេញ JBL សោះអត់ចេញហ្មងបាទនេះអើយខ្ញុំនិយាយទៅដូចជាខំឡាយនេះដាក់ឲ្យបិទសលេងហ្នឹងផងបិទសលេងដែលនេះហ្នឹងអូខេនេះមួយនេះទៀតបាទអានេះអាប់ដេតដែរអាប់ដេតណែចានោះអាប់ដេតណែយ៉ាងបាទចេញអានេះមួយដែរនេះនេះ KP Mac 12W500 បាទ500 Pro បាទប្រភេទនេះតម្លៃវា440បងបាទ3ទឹកគេ440បាទយើងគិតមើល KP ដូចគ្នាបាទតម្លៃខុសគ្នាបាទខាងនេះអាខាងនេះបាទស្រីម៉ាក់នេះ W500 បាទ12W500 មានន័យថា500វ៉ាត់បាទ500វ៉ាត់ត្រៃវាគឺ440បាទហើយទៅសូមអធិស្ឋានដែរបងបងចេះខាងខ្ញុំនិយាយរឿងបាសិនវ៉ាត់សិនដែរបាទដល់ពេលបងបងខ្លះតែគាត់លក់បាសចិនគាត់និយាយរឿងវ៉ាត់ភូតកហកបាទគឺមកថាដូចត្រៃ400ទេអញ្ចឹងវាកម្លាំងវាអាចពី2ទៅ3000វ៉ាត់ហើយហើយទៅគាត់បញ្ជាក់ទេមិនមែនវ៉ាត់ភេកទេណាគឺវ៉ាត់អមអេសទៀតបាទពេលខាងខ្ញុំគណៈពេលដែលខាងខ្ញុំដូចលក់បាសិនហ្នឹងប្រាប់ភ្ញៀវតែបាសិនរហូតវ៉ាត់សិនបាទអូខេអញ្ចឹងនៅលើបាសិនណាព័ត៌មាននៅលើបាសិនគឺជាព័ត៌មានត្រឹមត្រូវបាទប៉ិនព័ត៌មាននៅលើបាសចិនគឺព័ត៌មានកុហកបាទនិយាយទៅបាសត្រឹមហ៊ុនបាស
បោះចិនគាត់កហកម្តងហើយបាទដល់ពេលមកអ្នកលក់គាត់កហកម្តងម្តងទៀតតាមពិតអ្នកលក់គាត់ដឹងគាត់ដឹងច្បាស់ហ្មងបាទថាតើវត្តប៉ុណ្ណាវត្តនឹងវាត្រូវអត់ចឹងណាប៉ុន្តែគាត់ព្យាយាមកហកដើម្បីឲ្យលក់ដាច់បាទនោះឥឡូវបងបងអាជេវលនៅខាងក្រោយនោះបាទអានេះ800វ៉ាត់នេះ800វ៉ាត់ប៉ុនមានប្រើភ្លើងសតបាទវាប្រើវាទូទូទេបាទអប្រើវាដូចជាតែ3ទឹកដប់ទេបាទអូខេហើយទៅនេះអានេះគឺ KP នេះបាទអឺតម្លៃវា440បងបងបាទនេះអាហ្នឹងគឺ3ទឹកបងបាទ3ទឹកអាខាងនោះគឺ4ទឹកបងបងឃើញដល់ទាំងគ្នាមើលប៉ុនគ្នានេះប៉ុនគ្នាអូ4ទឹកគេធំជាងបាទបាទ4ទឹកបាទ4ទឹកខ្នេះរៀងធំជាងបងបងបាទ4ទឹកតម្លៃវា220 KP ដូចគ្នា4 3ទឹកតម្លៃវា440បាទឥឡូវគិតមិនខ្ចឃើញបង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 ខ្លះចេះតើតោងជាមួយនឹងគ្រាន់តែខ្ញុំលក់4ទឹកបាទ4ទឹក3ទឹកតម្លៃវា440បងបងខ្លះគាត់ស្រីថាអូនណៃលក់ថ្លៃម៉េះខាងគេលក់4ទឹកបាទលក់4ទឹកផងតម្លៃវាតែ100ជាងនេះបាទតាមពិតបើបងបងនិយាយអញ្ចឹងគឺគាត់និយាយក៏បានដែរបើខាងខ្ញុំនោះលក់អានោះតែ2ទឹកកន្លះនោះ P+ នោះអា P+ HD 10តែ2ទឹកកន្លះទេ399មកដែរនោះតែ2ទឹកកន្លះទេតាមពិតសម្រាប់បាសមួយមួយវាមានលក្ខណៈពិសេសរៀងខ្លួនបាទលក្ខណៈពិសេសរៀងខ្លួនយើងអាចប្រៀបធៀបទេសំបីតែ brand តែមួយក៏ដែរនេះ brand តែមួយណាអានេះស្រីអានេះ150វ៉ាត់បាទ4ទឹក150វ៉ាត់តម្លៃវាគឺ220បាទនេះ3ទឹកកម្លាំងវា500វ៉ាត់បាទតម្លៃវាគឺ440អញ្ចឹង2ហ្នឹងគឺសលេងផោវាគឺបើសិនជាយើងឲ្យភាពធៀបជាមួយសម្លេងទៅរួចជាមួយនឹងអា3ទឹកនេះទេបាទ4ទឹកទៅរួចជាមួយ3ទឹកដោយសារ3ទឹកវាថ្លៃវាចង់ស្មើនឹងអនុគុណពីអេមើលអានោះ220 4ទឹក220អញ្ចឹងបើសិនយើងទិញអានោះ2ក្របស្មើនឹងនេះមួយក្របអានេះ440បាទអាហ្នឹងវាមកវិញអញ្ចឹងបាទអានេះគាត់បើកភ្លើងមកនេះភ្លឺចាចហ្មងណាបាទអូខេនេះភ្លើងគេបាទភ្លឺចាចហ្មងអែមនេះបងបងខ្ញុំឆ្លាញ់ឆ្លាញ់សម្លេងណាឆ្លាញ់វាសាក់ព្រោះព្រោះអានេះអានេះនេះមៃក្រូហ្វូនរបស់វាដល់អាលុយញោមពួកនេះនេះអាលុយញោមស្អាតណាអូខេ1 2 3 room 10 1 2 3 3នេះនេះនិយាយទៅអាតម្លៃ100ជាងគំរូដែរ1 2 3 room 10 1 2 3បាទអានេះកាន់តែព្រោះទីរ៉ៃពួកឯងវិញតាធម្មតាតលុយខុសគ្នាសិលីរបស់វាពូនខុសគ្នាដែរបាទ1 2 3និយាយទៅមកកន្លែងខ្ញុំបងប៉ិតប៉ិចទិញតាមទឹកលុយគឺដឹងតែត្រូវហើយបាទព្រួយសំបីដាក់100ជាងអា3ទឹកនេះអានេះ3ទឹកកន្លែង100កៅខ្លួនដាច់តែហេតុអីបានជាចឹងផ្សាយគឺអានេះកាន់តែប្រួរទៀតនេះហេThank you.
អូខេបាទគាត់តែសំឡេងអែមែនតើបាទអូខេតោះយើងតែនេះនៅនោះតែលឿននេះយើងហាងតែនេះម្ដងបាទអូខេបាទឥឡូវយើងសុំពីពណ៌នីនេះបាទព្រោះមានបងបងអ្នកគាត់ចង់ឲ្យខ្ញុំតេស្តអានេះហើយរៀបរាប់ពីលក្ខណៈពិសេសព្រោះអ្នកមានបងបងខ្លះគាត់មិនទាន់សម្រេចចិត្តទិញទេបាទគាត់កំពុងតែសម្លឹងមើលគាត់កំពុងតែពិចារណានៅបាទ KP Mac 12W500 បាទ Mac 12W500 បាទអូខេបាទអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានបាសតូចខ្លឹមបាទធំ3ទឹកប៉ុន្តែសម្លេងរបស់វាចាស់សាហាវចាស់ស្អាតហ្មងចាស់ចេញមកស្អាតបាទទៅសັບពវៀនឡើងដឹបដឹបហើយទៅសັບគោរត់ឆ្ងាយដែរណាបងបងបាទអញ្ចឹងមានជម្រើសមានតែ KP នឹងហើយដែលជាជម្រើសដែលល្អជាងគេណាបាទសម្រាប់ប៉ានេះគឺយើងគិតរឿងសម្លេងនៅកន្លែងហើយសម្លេងបែបចាស់ឆ្ងាយទៀតបាទបងប្រភេទបាសមួយមួយសិតតែសម្លេងខុសៗគ្នាបងបងបាទសម្លេងខុសគ្នាបាទអូខេបាទអានោះគឺយើងចេញសម្លេងអានោះហើយបងបងបាទព្រោះមែនតែនបាទនៅអែមែនតែនបាទបាទឥឡូវទៀតចេញអានេះណាបងសម្លេងរបស់វាខ្ញុំគិតថាស្ដាប់តាមមិចវារឿងត្រេតត្រេតប៉ុន្តែបងបងដាក់កាសស្ដាប់មកមិនដឹងថាអូឌឹបឌឹបណៃមែនតែនបាទដីសារសម្លេងចេញមកវាអញ្ចឹងបងនៅក្នុងហាងគឺអញ្ចឹងណែឌឹបឌឹបឡើងសតុនហ្មងបាទបាទអានោះធំអាតម្លៃ120ហ្មងចុះជាមួយតែមើលដល់អាតម្លៃ420 440ទៀតតើវាប៉ុណ្ណាបាទនេះតែ3ទឹកឯណាអូខេតូចខ្លឹមបាទឥឡូវយើងមើលលក្ខណៈពិសេសរបស់វាសិនបាទមុននឹងទៅឈានទៅដល់បាទការតេស្តសម្លេងរបស់វាបាទលក្ខណៈពិសេសខ្ញុំសរសើរធុងរបស់វាបងនេះធុងរបស់វាបងបងបាទនេះសណ្ណាញ់របស់វានេះអានេះក្រាស់ណាបងក្រាស់បាទក្រាស់មួមហ្មងបាទយើងមើលទៅក្របខ្ចៅរបស់វាវាសិតតែលងហើយបាទដល់ពេលយើងប្រមងចេះអត់ចេញក្របខ្ចៅទេណាឃើញទេចេញមករៀបស្មើហ្មងបាទរៀបស្មើបាទឲ្យតែសំបីតែចំហៀងគេក៏វាលឹបលឹបស្អាតដែរបាទទៅពពួរនេះគឺប្រភេទឈើរបស់វាល្អណាបាទឡើងមួមតាន់ហ្មងបាទតាន់ល្អមែនតើបាទនេះគឺជាការបើកបាទបើកវាឬបលូធូវាលឹងក្រឹងក្រឹងអញ្ចឹងណាបាទអឺអានេះតែវាមានដៃស្នាប់ព្រោះវាទៀតបងបងបាទអញ្ចឹងបាសមុំមុំអត់មានដៃស្នាប់ទេណានេះដៃស្នាប់យើងស្រួលលើកហ៎បាទហើយទៅរੂរៀងព្រោះវាអំភ្លីព្រោះវាគេដាក់នៅខាងក្រោយវិញបាទអំភ្លីព្រោះវានេះអឺអំភ្លីព្រោះវាទំនើបហ៎បាទទំនើបវាមានមុងងារ smart បងបងនេះ smart អានេះ2ជួរបងបង smart នេះ2ជួរបាទហើយវាមានកន្លែងថតសម្លេងបាទនេះអានេះថតសម្លេងបាទមាន optic យ៉ាងនេះ optic បាទអូខេបាទនេះ model របស់វា KP Mac 12W500 Pro បាទ500 Pro បាទអាហ្នឹងហើយគឺជាលក្ខណៈពិសេសបងបងមើលនេះគេដាក់ Smart DSP Transistor បាទ Professional Power Amplifier បាទប្រភេទនេះគឺជាប្រភេទ Ampli Transistor បាទ Transistor អូខេបាទអញ្ចឹងប្រភេទនេះគឺល្អមែនទែនមានន័យថាមកងារមាន Smart ហើយមានអេកូនិង reverb ញែកដាច់គ្នាបាទហើយទៅមានថតសម្លេងបាទនេះអូខេបាទអញ្ចឹង brand ផ្សេងនៅលើទីផ្សារគាត់ព្យាយាមច្រឡងតាមខ្លាំងមែនទែនបាទបាទដូច brand ខ្លះគាត់ច្រឡងបានដែរបាទរឿងចុចហ្នឹងឲ្យចេញសម្លេងប្រភេទអេកូអញ្ចឹងណាប៉ុន្តែសម្លេងនៅតែមិនព្រោះដូចរបស់ពិតអញ្ចឹងបាទពូប្រចិនវាចុចចេះបងបងចាំចាំថាខ្ញុំនិយាយវាចុចមកវាបកកាត់4តង់តែ1ទេបាទ1វាចុចទៅវាបដូរ
អាអេកូនដូរលេខដូរ1 2នៅក្នុងហ្នឹងហ្មងណាបាទច្រើនណាប៉ណ្ណានៅតែមិនព្រោះបាទដល់ពេលពួកដែលប្រស៊ីនរបស់គេបងបងនេះចេះអឺគេដាក់រាយនឹងហ្នឹង1 2 3ហ្នឹងគឺចេញមកចេញមកព្រោះហ្មងបាទអានេះគឺល្អមែនតើបាទអូខេហើយទៅវាមានអានេះមួយទៀតនេះថតសម្លេងនៅនឹងជាប់នៅនឹងហ្មងណាបាទនៅក្រុមហ្នឹងបាទពពួកបាទចិនសិប្បកម្មអំភ្លីរបស់វាមិនមែន digital ទេបាទអញ្ចឹងវាធ្វើអា optic នេះសម្រាប់ optic អត់ optic ទេបាទហើយទៅថតសម្លេងក៏អត់មានដែរបាទអានេះគឺប្រភេទ digital បាទ digital គឺខុសជាមួយនឹង analog ឆ្ងាយមែនតើបាទអូខេតោះយើងធ្វើការតេស្តសម្លេងបាទមកចាក់មកអញ្ចឹងទៅពេលយប់អីស្រឡាញ់ភ្លើងវាណាបាទភ្លើងវាដាក់មកភ្លឺចាចហ្មងអែមបាទនេះស្រឡាញ់វាច្បាស់ល្អណាស្រពដោយសាក់សូហុនកំព្រាបាត់ស្នេហ៍លោកព្រៀងប្រគំលួងលោមថ្នាក់ដល់តែតែមកបងសំឡេងពួកវាពីរោះណានៅស្រាប់ខាងក្រៅប៉ុន្តែក្នុងទូរស័ព្ទវាអាចលឺហាយខ្លាំងជាងដោយសារអញ្ចឹងដោយសារសំឡេងសម្លេងអឺតើតោងជាមួយនឹងការបើកមៃក្រូហ្វូនបើកច្រើនពេកហ៎អាបាសនោះក៏បើកនៅក៏បើកនៅពេលវាសេរីថ្មីវាចូលគ្នាចូលនេះទាំងអស់បាទតែនៅលើផ្លាយមៃក្រូហ្វូនជួនកាលដាក់ 100% អូខេបាទអឺអញ្ចឹងបងបងតើតោងជាមួយនឹងសម្លេងមិញណាបាទសម្លេងមិញគឺសັບពវិតដឹបដឹបមកណែនល្អមែនតើប៉ុន្តែពេលយើងស្ដាប់តាមទូរស័ព្ទអត់ទៅលឺទេបាទអត់ទៅលឺសັບទេអីស្អីសលេងបាត់ទុនដល់ពេលបាត់ទុនលោខាងពេកទូរស័ព្ទចោលជាប់វិញ1 2 3 1 2 3 Hello 1 2 3កំរិតអីកោមិនបាច់ចាំនិយាយទេបាទប៉ុណ្ណេះវិញនេះនេះផ្លែមៃក្រូហ្វូនរបស់វាបាទនេះប្រភេទ high class ហ្មងណាបងបងបាទ high class បាទអូខេនេះ200ម៉ែត្របាទ1 2 3 បាទអូនេះខាងពេកអូនេះលេង7ហ្នឹងโอเคโอเค1 2 3บาทอ๋อนี่คือมีบ่มีสมาร์ทระเบียบ่สมาร์ทนี่จุ๊ยนี่เต็ง1หรือ2หรือ3หม่องบ่จุ๊ยยกหม่องก็บ่ได้บ่า1 2 3 1 2 3บาทโอเคปีนี้យើងដាក់ដល់ត្រូវពួកវានี่อดกงนะบ่หม่องอดกงเอบ่านี่อันนี้พาจะกะละหมายไปวานะอดกงเด้โอเคOkay, 1 2 3 សិតនេះមើលសុំដាក់លេខ1មើលបាទលេខ1អូខេ1 2 3លេខ1វាមាន reverb ដែរវា reverb តិចតិចបាទសម្រាប់បងប្អូនឯគាត់ជាអ្នកអាជីព
ខាងជ្រៀងគាត់ចេះអឿនជាអីគាត់ដាក់តាមតលេខ1ហ្នឹងដែរដាក់លេខ2បាទសិនដាក់លេខ2អូខេ1 2 3 1 2 3 1 1 2 3 បាទពីរួមមែនតើបាទដាក់លេខ3អូខេអូខេ1 2 3 3 1 2 3 បាទនេះលេខ3ឯកូវែងល្អមែនតើយេនេះខ្ញុំឆ្លាញ់ជាងគេឆ្លាញ់លេខ2និងលេខ3នេះសក់ល្អមែនតើ1 1 2 3 3 1 2 3 គេទៅអត់មានបរងថាជ្រៀងមិនព្រោះទេបាទដាក់មកគឺជ្រៀងពីរោះតែម្ដងអូខេបាទយើងហិតតាមលឿនតិចបាទអានេះគ្រាន់តែជា লাই តំណាងណាបងបងព្រោះអ្នកអ្នកទិញច្រើនបាទឥឡូវសំឡាយបងនៅខាងនេះកំពង់ត្រាចនេះមួយបងនេះខាងកំពង់ត្រាចអូខេអញ្ចឹងតើតូនជាមួយនឹងអ្នកផ្សេងទៀតហ្នឹងគឺគាត់កំងដែរប៉ុន្តែគាត់កំងល្មោគាត់ចេញទៅបាត់ហើយប៉ុន្តែគឺហែកកេះថ្មីដូចគ្នាបាទកេះថ្មីថ្មីដូចគ្នាបាទអត់មានបាច់ចាំបារម្ភទេបងបងបាទអូខេបាទបីទឹកទូចល្មមនិយាយទៅទូចល្មមប៉ុន្តែសម្លេងខ្លាំងអានេះគេធ្វើទូចតែណែខ្លឹមណាបងបងនិយាយទៅវាមានដែរវាមានបីទឹកវាមានដូចជាសេរីភីផ្លើយពពុះបាសទឹកសិតដល់បីទឹកពីរទឹកអីចឹងណាបាទសិតដល់ខ្លាំងខ្លាំងដែរបាទអញ្ចឹងអានេះគេធ្វើគោម្ដងសម្រាប់អ្នកដែលគាត់ចង់បានបាសទូចខ្លាំងហើយចេះឆ្ងាយទៀតបាទបើ2 plus គេគិតរឿងលើសលេងងុំនឹងកន្លែងហ្មងណាបាទឬសម្រាប់ KP គេគិតលើសលេងបែបលឺដាច់ស្អាតហើយសັບមុខដាច់ស្អាតបាទហើយទៅវាចាស់បានឆ្ងាយបាទ KP បាទអានេះតោះតែបងបងមកតេះដល់ហាងផ្ទាល់បានបងបងនឹងថាអូអានេះប្រភេទសលេងស្ដាប់រឿងខុសខុសគ្នាប៉ុន្តែពីរោះមែនតើបាទអូខេបាទអញ្ចឹងតើតោងជាមួយនឹងសម្រាប់មុខងារដទៃទៀតគឺមាន full set ហ្មងបាទទាំងមុខងារបាទមៃក្រូហ្វូនរបស់វាមៃក្រូហ្វូនវាចាប់បាន200ម៉ែត្របាទកម្រិតមួយហៅថាកម្រិតអេកូវាឡើងដល់ smart digital ណាបាទយើងអាចបញ្ជាមកក៏បានដែរចង់មូលក៏បានមូលរដៃក៏បានដែរបាទហើយទៅនឹងសម្រាប់មួយទៀតគឺតាក់ទងជាមួយនឹងសម្រាប់បងបងដែលគាត់ត្រូវការយកទៅអានេះទៅធ្វើមេតទៅបាសផ្សេងណាបាទអូពីរោះមែនតើបាទទៅធ្វើមេព្រោះវាលក្ខណៈ full set ហ្មងណាបាទអូខេហើយទៅតាមពោថ្មវាបានដល់ទៅ30ម៉ោងបាទអានេះទៅតែខ្លួនទេណាប៉ុន្តែ30ម៉ោងអញ្ចឹងបានថាគេនៅ440បាន3ទឹកណាប៉ុន្តែសម្លេងអូដល់កបាទនេះដុំភ្លើងរបស់វាធំធំណាបងបងបែប្រេន IN ក៏ដល់ KP ក៏ដល់មករយៈចុងក្រោយនឹងគឺដុំភ្លើងនេះបងបងនេះខ្ចៅដុំភ្លើងវានេះគេដាក់នឹងបាតហ្មងបាទដោយសារដុំភ្លើងវាធំដល់ពេលអញ្ចឹងវាអាចពាក់ជាមួយនឹងអំភ្លីបានទេបាទអញ្ចឹងដោយវាដុំភ្លើងវាធំអញ្ចឹងយើងអាចពាក់ជាមួយនឹងអំភ្លីបានទេអញ្ចឹងគេធ្វើដាក់នឹងបាតហ្មងដើម្បីធានាសុវត្ថិភាពណាបងបងអូខេឥឡូវសម្រាប់មួយទៀតតទៅជាមួយនឹងការថតសម្លេងបាទថតសម្លេងដូចខ្ញុំបញ្ជាក់មិញអញ្ចឹងណាបាទគឺថតជាមួយច្បាស់ល្អខ្លាំងមែនទែនមាន volume គេសម្រាប់ control លេខមក play បាទអូខេតម្លៃរបស់វា440ហ្នឹងបងបងខ្សែថតសម្លេងហ្នឹងគឺទិញផ្សេងណាបង$10ផ្សេងបាទអូខេលក្ខណៈពិសេសដូចមានច្រើនទៀតប៉ុន្តែគ្រាន់ថារៀងប្រញាប់ដែរដោយសារម៉ោង6ជាងហើយអញ្ចឹងនឹងការរៀបចំបងបងដែលគាត់ត្រូវការគឺអញ្ចេះតកតងជាមួយនឹងអាចតំណងមកសាសួរព័ត៌មានសិនក៏បានដែរបាទតាម page ក៏បានឬក៏តាម phone ក៏បានដែរបងបងចង់ប្រញាប់តាម phone ទៅបាទអូខេបាទទីតាំងហាងបាទនៅហាងខាងខ្ញុំហ្នឹងនៅទៅមុខវត្តតាខ្លានៅលើ Play Sponsor C តែម្ដងបាទនៅទល់មុខវត្តតាខ្លាបាទ
អឺសាខាតាខ្លានេះថាសាខាខាងយើងមានសាខាច្រើនបាទនៅក្នុងភ្នំពេញណាមាននៅក្នុងភ្នំពេញណាមាន10ទីតាំងជាងបាទនិយាយទៅមានសម្រាប់ទីតាំងហាងដែលលក់ខាងសោនណាបាទដែលលក់ខាងសោនដែលច្រើនជាងគេគឺបាទហាងអ៊ីនលីជាងគេគឺច្រើនជាងគេបាទពី10កន្លែងជាងបងបាទខ្ញុំអាសា hip hop ហ្នឹងបានភាសានេះអត់បាន hip hop ទេបាទរៀងបញ្ញាំបន្តិចបាទអធិស្ឋានដែរអរគុណច្រើនបាទសម្រាប់ការជើញចូលមកទស្សនានៃការ live video ផ្ទាល់បាទសូមអនុញ្ញាតបិទ live ទាំងនេះអូខេអរគុណច្រើនហេងហេងបាទ